មានភាសិតខ្មែរយើងបានពោលថា មនុស្សយើងស្គាល់មុខគ្នា តែមិនស្គាល់ចិត្ត ជាពាក្យដែលត្រឹមត្រូវគ្រប់កាលគ្រប់ពេលវេលា ទាំងជាពាក្យដាស់តឿនស្មារតីឲ្យចេះប្រយ័ត្នចំពោះមនុស្សទៀតផង។ មនុស្សអាចសាងភាពបោកបញ្ឆោតបន្លំភ្នែកអ្នកដទៃយ៉ាងពូកែ មើលខាងក្រៅល្អសមសួន ប៉ុន្តែខាងក្នុងវាជារឿងផ្សេង ដោយរូបដែលគេគូជាមួយនឹងរូបពិតចឹងឯង។ រូបគូច្រើនតែល្អស្អាតស្រស់បោះ គួរឲ្យមើលជាងរូបពិត ព្រោះមានការតាក់តែងទៅដោយពួរជាដើម។ មនុស្សដែលសាងភាពខ្លួនឯងឲ្យល្អមើល គឺចាំបាច់ត្រូវតែងទឹកមុខ អាកប្បកិរិយា និងការសម្ដែងចេញផ្សេងផ្សេងទៀត ព្រមទាំងពាក្យសម្ដី ដើម្បីបិទបាំងខាងក្នុងដែលមិនល្អ។ ដូច្នេះហើយទើបកើតមានពាក្យថា ស្គាល់មុខតែអត់ស្គាល់ចិត្តណា មានពាក្យហ្នឹងមកនឹងឯង។ ដោយពោលមកនេះ កាលបើកូននឹងខ្សែគប់ជាមួយនឹងនរណា ទុកចិត្តនរណា ឬក៏ធ្វើការងារហ៊ុនអីជាមួយនឹងនរណា ត្រូវមើលឲ្យបានល្អ សង្កេតឲ្យបានយូរ ក៏មើលត្រឹមតែមុខមាត់ខាងក្រៅ ត្រូវមើលដល់ការធ្វើ ការរស់នៅ គម្រោងការរបស់គេ។